ហ្នឹងហើយអ្នកនរគ្នាវីដេអូថ្មីអញ្ចឹងថ្ងៃនេះយើងមាន tip អីគេខ្លះនិយាយទៅកាន់អ្នកដែលមានគូអញ្ចឹងឥឡូវឧទាហរណ៍ឥឡូវបងឧមិនឧទាហរណ៍រឿងពិតឥឡូវបងនៅ single។ ខ្ញុំក៏នៅ single ដែរ។ ចង់ឲ្យណៃឲ្យបងចែករំលែកទៅកាន់អ្នកដែលអត់មានគូ ទៅកាន់អ្នកដែលមានគូឲ្យគាត់ធ្វើអីគេខ្លះចង់ឧទាហរណ៍ឥឡូវឧទាហរណ៍ចង់ឲ្យសង្សារបងណាគាត់ងើបម៉ោង7ព្រឹកហើយគាត់ដោះធ្មេញមួយទឹកឲ្យស្អាតហើយហ្នឹងហើយ។ តែសម្រាប់ខ្ញុំវិញខ្ញុំចង់ឲ្យគាត់ពេលគាត់បើកនេត្រាត្រូវឯនេត្រា OK OK។ បើកនេត្រាមកគឺ good morning អូនសម្លាញ់ញ៉ាំហើយហើយនៅអូន។ បន្ទាប់ពីគាត់ខកម៉ោង7ព្រឹកគាត់មួយទឹកដើម្បីមួយទឹកអីស្អាតបាត់ហើយអញ្ចឹងណាត់គាត់ញ៉ាំបាយថ្ងៃមួយគ្នា។ ពោះខ្ញុំវិញខ្ញុំនឹងបបួលគាត់ទៅដែលនៅកាហ្វេ។ ស្អីគេក៏ងើបឡើងហើយ Good morning អូនហើយណាត់គ្នាញ៉ាំកាហ្វេឲ្យគ្នាញ៉ាំបាយញ៉ាំអីហ៎? ទៅយើងមានអាហារសម្រន់នៅហ្នឹងឯងត្រូវអត់ទោះអត់ញ៉ាំបាយក៏ឆ្អែតដែរដោយសារឃើញមុខខ្ញុំ។ បងវិញមិនគិតថាមកចង់ឲ្យសង្សារបងបន្ទាប់ពីយើងញ៉ាំបាយថ្ងៃហើយយើងទៅដើរលេងមួយគ្នាហើយរបៀបថាអឺអីញ៉ាំអីអង្គុយនៅមាត់ទន្លេ fresh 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 មួយគ្នាហើយថតរូបក៏អីមួយគ្នាទៀតអាហ្នឹងថ្ងៃខែថ្មីថ្ងៃទីថ្មីយើងត្រូវតែធ្វើជាមនុស្សល្អសម្រាប់គេចឹងធ្វើមិនក៏ដោយដើម្បីគេលះបង់គ្រប់ខ្ញុំញ៉ាំ អ្នកនរគ្នាបោកទេគ្មានទេបើគាត់ធ្វើចឹងមែនគាត់មានសង្សារយូរហើយខ្ញុំវិញចាំមើលក្រោយពីខ្ញុំទៅកាហ្វេហើយខ្ញុំនឹងបបួលគាត់ទៅថតរូប។ copy តាមគេសោះណាទេ copy តាមគេទេនិយាយមែន។ អុយ copy តាមណាគេខ្ញុំចង់ដឹងម្ចាស់ដើម។ នេះនិយាយមិញហ្នឹងសោះគេថតរូបអីមួយគ្នាសោះនេះ។ អឺវាមិនដែរថតតែបុកឯងខ្ញុំក៏ថតដែរ។ ទី4អញ្ចឹងបន្ទាប់ពីយើងដើរលេងមួយគ្នាញ៉ាំអីអង្គុយកន្លែង fresh fresh ហើយអញ្ចឹងយើងទៅយើងថតរូបថតអីហើយអញ្ចឹងយប់ឡើងអមគាត់ទៅ Sky Bar។ Oh my god កន្លែងដែលខ្ញុំចង់ទៅជាមួយសង្សារខ្ញុំទៅយប់។ ហើយវាថាមួយថ្ងៃហ្នឹងគឺយើងលះបង់ឲ្យគាត់ទាំងអស់ធ្វើម៉េចឲ្យគាត់សប្បាយចិត្ត។ បើខ្ញុំវិញដោយសារពេលកន្លះថ្ងៃអញ្ចឹងខ្ញុំនឹងបបួលគាត់ទៅ shopping ហើយបន្ទាប់មកយើងពេលល្ងាចយើងទៅអង្គុយលើទូក relax relax មួយគ្នានៅមុខពាំងណាអ្នកនរគ្នា។ ឥឡូវអនឡាញ4ហ្នឹងណាអញ្ចឹងបងចង់ក្រោយគេអញ្ចឹងបន្ទាប់ពីយើងរបៀបថាយើងចេញពី Sky Bar ហើយអញ្ចឹងយើងអត់ឲ្យកូនស្រីគេនៅជប់ទេធម្មតាមនុស្សល្អសម្រាប់គេយើងអត់ឲ្យគេដាច់យប់មួយយើងទេយើងជាមនុស្សប្រុសអញ្ចឹងអញ្ចឹងត្រឹមម៉ោង7យប់ម៉ោង7ម៉ោង8យប់ហ្នឹងគឺយើងជួនគេទៅផ្ទះគេវិញឯងយើងដឹកគេដល់ផ្ទះហើយយើងទៅជំរាបសួរប៉ាម៉ាក់គេហើយជំរាបសួរប៉ាម៉ាក់គេហើយថាថ្ងៃហ្នឹងខ្ញុំបានជូនកូនមីងកូនអ៊ំហ្នឹងដើរលេងសប្បាយថ្ងៃហ្នឹងគឺលះបង់គ្រប់យ៉ាងទាំងអស់យកធ្វើតែល្អល្អអត់អត់បានមកទៅណាទៅណី។ អ្នកនរគ្នាជឿអត់មួយថ្ងៃពេញណាស់ទាំងអស់គ្នាវិញខ្ញុំអត់ជឿទេយើងត្រូវចាំថាមនុស្សដែលអត់ល្អគេមិនដែលនិយាយថាខ្លួនឯងអត់ល្អ មាន ទេ ទេចាំមនុស្សគ្រប់គ្នាហ៎គេនិយាយចឹងហ៎។ អញ្ចឹងហើយបើខ្ញុំអត់ជឿពេលសម្ដីមនុស្សប្រុស តើឡើយមកចង់ឲ្យគេទៅគេទៀត តែញ៉ាំអីហើយយើងនាំគ្នាចូលផ្ទះរៀងខ្លួនតែម៉ោង8 9អ្នកនរគ្នានេះបានហៅថាមនុស្សល្អ។ copy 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 តាមគេទេ។ អ្នកនរគ្នាខ្ញុំនិយាយចេញពីបេះដូងខ្ញុំហ្មងអត់មានបាន copy ណាគេទេខ្ញុំចង់ដឹងថាបើខ្ញុំ copy copy ពីណាគេខ្ញុំចង់ដឹងម្ចាស់ដើម original។ នេះនិយាយមិញហ្នឹងគេថាម៉ោង8យប់គេ អត់ទេម៉ោង7ម៉ោង7មិញនិយាយម៉ោង7 ម៉ោង7ម៉ោង8 ហ្នឹង ម៉ោង អត់មានទេអត់មានទេនិយាយតែម៉ោង7ហើយឃើញអត់និយាយខ្លួនឯងហើយអត់ចាំទៀតឃើញអត់អ្នកទាំងអស់គ្នាកុំជឿពេលគាត់សន្យាអីកុំជឿឲ្យសោះ 7ម៉ោង8ម៉ោង8គេយកម៉ោង8ហើយតាំងតាំងតាំងគេ copy ម៉ោង8ម៉ោង9ឃើញទេ? អត់ទេអ្នកទាំងអស់គ្នាមនុស្សនិយាយអត់ឈ្នះគេអញ្ចឹងហើយ។ OK ហ្នឹងដល់គ្នាយើងយើងនិយាយលេងសើចទេអញ្ចឹងចាំពិតទៅយើងអត់មានបទពិសោធន៍អីទេយើងនៅ single យើង single តាំងពីដើមមកអីចឹងណាគ្នាវីដេអូមានប៉ុណ្ណឹងទេOK bye។ bye bye អ្នកនរគ្នា។